សំណួររបស់សិលាកាវ៉ាសាគីអញឈ្មោះដូចជប៉ុនណាសួរថាតើយល់សប្តិឃើញបាក់ថ្មិញអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតដែរឬទេដែរឬទេនឹងសរសេរនឹងរោចុងមិនលោឯណាព្រោះចាស់ចាស់តែនិយាយតតគ្នាថាអាចបាត់បង់ជីវិតអាត្មាយល់សប្តិបាក់ថ្មិញញយឯងឃើញស្អីបងតាមចំណាំទេរឿងយល់សប្តិរឿងអីនោះ dream just a dream យល់សប្តិគឺត្រឹមតែយល់សប្តិសំបីតារឿងពិតខ្លាំងគេថាទុកដូចយល់សប្តិទៅចុះហើយចុះទម្រាំណាយល់សប្តិមែនតេនទៅយកជាការអីពេកអញ្ចឹងណាយល់សប្តិត្រឹមតែយល់សប្តិទៅបានហើយទោះបីវាកើតដោយហេតុណាក៏យើងអត់ដឹងទេទោះបីវាកើតដោយកម្មដោយពុកជាពុកពៈនិមិត្តឬក៏ទេវតានិមិត្តឬក៏ដោយសរីរៈយន្តយើងនឹងវាមិនស្រួលចិត្តរវើរវាយអីតែមួយណាប្រកាសយើងអត់ដឹងទេវាស្រេចទៅលើការចំណាំរបស់មនុស្សដូចជាញោមស្រីអាត្មាគាត់ចំណាំបានមួយត្រង់ថាបើគាត់យកសពឃើញពិសាផ្លែថ្នោតឬក៏ជិះទូកថ្នោតគឺដឹងតែចាញ់បោកគេហើយគាត់ចំណាំបានអញ្ចឹងហ្មងអាត្មាក៏មានចំណាំដែរខ្លួនឯងនឹងបើយកសពឃើញពស់ដេញឬក៏ដង្កូវនៅក្នុងសាច់អីហ្នឹងគឺមានរឿងហើយមានរឿងមិនស្រួលហើយប៉ិនហ្នឹងចំណាំហ្នឹងប៉ិនអ្នកខ្លះទៀតគេសសពឃើញពស់ទៅឃើញគេស្រឡាញ់ណានោះអាហ្នឹងវារឿងចំណាំរបស់ខ្លួនគេទេតែវាមិនប្រកបទាំងស្រុងទេអញ្ចឹងយកសពត្រឹមតែជាយកសពទៅបានហើយបើថាវាជាសពត្រឹមតែជាយកសពយកវាមកគិតច្រើនពេកឡប់ពួកយសពខ្លះដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុពិនកោឧបមាកាមាណាកាមទាំងឡាយឧបមាដូចយល់សពសំបីតារឿងផ្ទាល់ភ្នែករាល់ថ្ងៃហ្នឹងវាថាដូចយសពបាត់ហើយហ្នឹងក៏ឡងបាត់ហើយម៉ោងមុននាទីមុនម្សិលមិញទៅអស់ហើយបាត់អស់ហើយជឿទម្រាំថាយសពវាគ្រាន់តែជានិមិត្តរបស់សុពិនមโนទ្វេរវិថីមានស្អីពិតប្រកបតែគួរយើងកត់សម្គាល់រហូតដល់មិនហ៊ានធ្វើអីនោះហ្នឹងហើយយសពត្រឹមតែយសពបានណាសំណួររបអឺនេះមិនជាសំណួរធរទេគណសួរតូឡាតិកលាហិកខ្ញុំគណសួរថាតើនៅផេក YouTube មាន3មានសានសជា TV online សានសជា online ហើយនឹងសានសជាធរតើមួយណាជារបស់លោកម្ចាស់ All of them are not mine ទាំងអស់នឹងសុទ្ធតែមិនមែនជារបស់អាត្មាទាំងអស់ចាប់អត់មែនជារបស់អាត្មាទេមិនដឹងថានរណាអ្នកបកកើតមានបងម្នាក់គាត់សុំសិទ្ធបកកើតមួយដែរប៉ិនរបស់គាត់មិនដឹងឈ្មោះអីអាត្មាភ្លេចទៅ
តែក្រៅពីនឹងអត់ទេគ្រាន់តែផេកមិនដឹងប្រមាណទេចុចទៅសានសជាផេកមកលោតមករាប់ផ្លូននឹងគឺសិតតែមិនបោះអាត្មានេះអា account ក៏ចឹងដែរ account ដែលអាត្មាប្រើជារបស់ផ្ទាល់ខ្លួនរាល់ថ្ងៃហ្នឹងមានតែមួយឯងគឺសានសុជា VJ VJ ហើយផេកដែលប្រើជាប្រចាំហ្នឹងក៏តែមួយហ្នឹងដែរអាសានសុជាហ្នឹងហើយដាក់នៅពោស័តហ្នឹងអក្សរខ្មែរនៅខាង location ហ្នឹងហើយនឹងរូបក្នុងរង្វង់ហើយដែលមានអ្នក like 59,000 like ហ្នឹងបន្តទៅទៀតឈ្មោះនេះមិនឈ្មោះពិតប្រាកដទេឈ្មោះផ្កាយព្រឹកសួរថាកូនណាឈប់ស្រោចទឹកហើយអូមិនសួរទេកូនណាប្រាប់កូនណាឈប់ស្រោចទឹកហើយតាំងពីបានស្ដាប់លោកម្ចាស់មានសង្ឃដីកាថាការស្រោចទឹកនិងពាក្យអំបោះសីមាមិនអាចជួយឲ្យសុខទុក្ខដល់សត្វលោកឡើយអានឹងល្អបានមកថាល្អបង្គួរតែមិនតន់ល្អណាស់ឯណាពីព្រោះស្ដាប់ទៅដោយសារអាត្មាថាដោយសារអាត្មាថាមែនប៉ុន្តែសុំឲ្យមានបញ្ញាយល់ដោយខ្លួនឯងហ្នឹងហើយមានបញ្ញាយល់ឃើញដោយខ្លួនឯងឧទាហរណ៍ថាមកប្រាប់ថាណ៎ខាងមុខនឹងមានជង្ហុកមួយជ្រៅកលុកមួយជ្រៅកុំបលានទៅកន្លែងហ្នឹងប្រយ័ត្នជាប់ផងហើយយើងពិនិត្យមើលទៅក៏ឃើញថាអូជង្ហុកមែនអញ្ចឹងការមិនបលទៅមានពីរយ៉ាងមួយមិនបលទៅគេសួរថាម៉េចបានមិនបលទៅថាមកពីលោកគ្រូសានសិជាអត់ឲ្យបលទៅនឹងថាទៅនឹងជង្ហុកបើខ្ញុំអត់បលទៅហើយទី2គេសួរថាតើម៉េចបានមិនបោះទៅថាមកពីខាងមុខហ្នឹងមានជង្ហុកបើគេសួរត្រឡប់ម៉េចបានដឹងលោកគ្រូប្រាក់សានជាលោកប្រាប់ថាអញ្ចឹងហើយវាមានជង្ហុកមែនអត់ចុះមានមែនដល់ខ្ញុំចុះទៅមើលទៅមានអញ្ចឹងមែននោះអាចុងមែនដោយខ្លួនឯងហ្នឹងណាអាហ្នឹងបានល្អលេខ1ដូចពេលដែលព្រះបាទកោរៈជារាជសួរព្រះរដ្ឋបាលធិរដែលលោកកើតនៅក្នុងត្រកូលមានណាត្រកូលលោកនឹងបើលោកឧបមាថាមាសបើយកមកកោជាពំនូកវិញមាសមួយពំនូកនឹងមនុស្សពីម្ខាងទៅម្ខាងមើលគ្នាអត់ឃើញទេបើឈរប្រាក់ក៏អញ្ចឹងដែរប៉ុន្តែលោកលះចោលព្រះបាទកោរៈជារាជក៏ដឹងប្រវត្តិលោកដែរថាលោកកូនអ្នកមានលោកសួរថាលោកម្ចាស់បើនៅជាគ្រហស្ថលោកម្ចាស់បរិភោគកាមគុណតាមសបាយទ្រព្យសម្បត្តិឬក៏ដោយស្រីដោយស្រាដោយរបាំដោយសពគ្រប់នឹងគឺថាមានមិនខ្វះហេតុអីបានជាសុខចិត្តលះបង់របស់នឹងមកកាន់ភេទជាអ្នកអត់មានអីទៅវិញបានលោកថាមកពីអាត្មាបានស្ដាប់នៅធម្មុទេសគឺការឧទ្ទេសឡើងនៅធម៌ការសំដែងឡើងនៅធម៌របស់ព្រះសម្មាសម្ពុទ្ធ4យ៉ាង
នោះជាការសម្ដែងរបស់ពពុទ្ធហើយអាត្មាស្ដាប់ទៅពិចារណាទៅវាឃើញចឹងមែនវាអញ្ចឹងមែនអាត្មាក៏យល់អញ្ចឹងដែរដល់ស្ដាប់ហើយយល់អញ្ចឹងដែរនឹងឯកហានយល់ធัวមែនយកពាក្យរបស់ពពុទ្ធទៅឆ្លោះគ្នាណាកពីនេះថាអញ្ចឹងណាកពីនេះថាអញ្ចឹងណាប៉ុន្តែយើងអត់យល់ទេបើថាតាមកពីដូចប៉ុន្តែយើងអត់យល់ហ្នឹងមិនថាតែយល់ទេគ្រាន់តែចាំដូចជាទី1សត្វលោកមិនទៀងត្រូវជារៀននាំចូលទៅកាន់មរណៈហ្នឹងទី1ព្រះអង្គសំដែងអញ្ចឹងអាត្មាក៏យល់អញ្ចឹងស្ដាប់ទៅយល់អញ្ចឹងហ្មងវាមិនមែននៅលើតែព្រះអង្គថាព្រះអង្គគណៈចិត្តពលរបស់យើងមើលចំអីមួយនោះគល់ឈើនោះស្អីអញ្ចឹងដល់យើងមើលទៅអឺអញ្ចឹងមែនតាហើយដល់ទី2សត្វលោកនេះគ្មានអ្វីជាអិសរៈទេគ្មានគ្រឿងការពារហើយដល់ពេលអាត្មាពិចារណាទៅក៏ឃើញដោយព្រះអង្គថាចុងមែនទោះបីមានអ្នកបម្រើទោះបីមានអ្នកការពារយ៉ាងម៉េចការពារបានខាងក្រៅបើឈឺខាងក្នុងវាកើតមកមានណាមួយឈឺជំនួសអត់ញ៉េហើយសត្វលោកនេះគ្មានអ្វីជារបស់ខ្លួនឡើយនឹងត្រូវលះបង់គ្រប់យ៉ាងហើយទៅបាត់ណាសពពេញបហាយកមនីយ៉ាងពរិជាលោកលើទេមិនក៏ថាគ្មានដូចខ្ញុំកណាមានខ្លះដែរតារាជវាំងអីអីស្រីស្នំអីសពគ្រប់មានតាថាមានមានទៅដោយការសម្គាល់ថាមានពេលដែលរួងប៉ុន្តែពេលបើព្រះអង្គសោយទីវង្គតទៅរាជសម្បត្តិហ្នឹងព្រះអង្គយកទៅដែរតអត់ទេហ្នឹងហើយអញ្ចឹងឯងហើយចុងក្រោយថាឧណោលោកោអតតោតនហេតិសោសត្វលោកនេះខ្វះកលាស់ជានិច្ចមិនចេះគ្រប់ទេគុំមកលើកថាមានប៉ុណ្ណឹងអំពរាជាទេទេកណាដូចមានដែរទឹកដីក៏មានរាជវាំងក៏មានទ្រព្យសម្បត្តិពេញក្នុងលោកលើកថាឧទាហរណ៍ថានៅដែនចិត្តព្រះអង្គហ្នឹងមានប្រទេសមួយតំបន់មួយមានដីល្អសម្បូរដោយស្រូវអង្ករដោយគោក្របីព្រៃព្រឹក្សាសពគ្រប់មច្ឆាជាតិអីសពគ្រប់ប៉ុន្តែប្រទេសហ្នឹងការគ្រប់គ្រងធូររលុងគ្មានការគ្រប់គ្រងល្អទេប្រៀបដូចជាឃ្មុំមានក្បាលទឹកដ៏ឆ្ងាញ់តែវាអត់មេព្រះអង្គឮអញ្ចឹងគិតមិនអូបើមានអញ្ចឹងមែនកណានឹងលើកតបយកទៅតដើមយកហើយថាតែគ្នាមានតង់គ្រប់ឯណាស្ដេចមានឆ្អែតដោយផែនដីអីអត់ទេទៅនិយាយអីទ្របបោះទូមគុំបន្តិចប៉ុណ្ណឹងនេះអត់ចេះគ្រប់ទេយើងចេះឃើញគេមានគេថាអស្ចារ្យបើអត់គ្រប់ទេមិនគ្រប់ទេគ្មានណាគ្រប់ទេទាំងព្រះអង្គសំដែងអញ្ចឹងអាត្មាពិចារណាមើលឃើញអញ្ចឹងអាហ្នឹងឯងហៅទៅយល់ធัวវាអត់មែននៅលើអាត្មាថាតែប្រមោអាត្មាថាមែនប៉ុន្តែយើងមើលទៅវាអញ្ចឹងអត់អាហ្នឹងបានយល់ជាគ្នាមែនតែនហ្មងពួកកាណាបើក្រំតែដោយសារអាត្មាថាថ្ងៃណាមួយគេថាទំនងជាងអាត្មាវិញគេថាស្រោចទឹកវាស័ក្តិសិទ្ធិចេះដល់គេថាទំនងជាងទៅវិញបាត់ពោះអាកាមុនឈប់ដោយសារអាត្មាថាតែបើសិនជាអាត្មាថាក្រំតែជាត្រីវិស័យក្រំតែជាផែនទីក្រំតែជា
ការដាស់តឿនរំលឹកប្រាប់រីឯការសម្រេចចិត្តក្រោយពេលដែលយល់ច្បាស់ដោយខ្លួនឯងអានឹងមិនចេះកែប្រែវិញទេអញ្ចឹងមើលតាមនេះក៏នឹងមានសំណួរខ្លះរលកទឹកសមុទ្រសួរថាកណាមានសំណួរថាតើសទ្ធាធ្វើបុណ្យជាមួយអ្នកមាននិងអ្នកក្រខ្សត់បុណ្យស្មើគ្នាឬយ៉ាងណាវាអត់អាចមានជីងជីងអីទៅវោះបុណ្យស្មើគ្នាឬក៏ តិចយ៉ាងម៉េចបានទេពាក្យថាធ្វើបុណ្យជាមួយនឹងយើងសំដៅតែទៅលើធ្វើទានទេពាក្យធ្វើបុណ្យនឹងធ្វើល្អមនុស្សគ្រប់គ្នាសុទ្ធតែត្រូវការសេចក្តីល្អកាលណាបើយើងចង់ធ្វើសេចក្តីល្អចំពោះមនុស្សអត់រើសមានក្រទេអ្នកមានក៏ត្រូវការសេចក្តីល្អឧទាហរណ៍ថាគាត់មានតែទ្រព្យប៉ុន្តែគាត់ឈឺហើយបើយើងអាណិតគាត់យើងជួយមើលថែគាត់ឃើញឃើញជាសេចក្តីល្អដែលត្រូវការគាត់គាត់នឹងមានលុយនឹងប៉ុន្តែគាត់ខ្វះសុខភាពឧទាហរណ៍អញ្ចឹងស្អីទៀតគាត់មានតែលុយតែគាត់ខ្វះខាតសេចក្តីសុខផ្លូវចិត្តយើងជួយពន្យល់គាត់ដោយចិត្តល្អនឹងសិតធ្វើបុណ្យដែរដោយថ្មរាល់ថ្ងៃឥឡូវហ្នឹងកំពុងធ្វើបុណ្យអត់រើសអ្នកមានអ្នកក្រកំពុងធ្វើបុណ្យដែរណានិយាយហ្នឹងកំពុងធ្វើបុណ្យដែរមានចិត្តល្អខ្លាំងចិត្តចង់ឲ្យគេយល់ចិត្តចង់ឲ្យញាតិញោមយល់អាហ្នឹងបុណ្យប៉ុន្តែសំណួរដែលយើងសួរនេះយើងគ្រាន់តែយើងផ្ដោតទៅលើការឲ្យរបស់ឯងស្មៃយល់ពីចិត្តអ្នកសួរឲ្យរបស់ការឲ្យរបស់ក៏ដូចគ្នាបើចំពោះអ្នកក្រយើងឲ្យដោយសង្ឃៈធម៌ដោយការសង្គ្រោះអ្នកមានអ្នកបានឲ្យដោយការរាប់អានឧទាហរណ៍ថាទៅពិសាបាយជាមួយគ្នាយ៉ាងយើងអីទៅហូបរបស់គេទៅរហូតយើងមិនត្រូវចេញឲ្យគេវិញទោះបីគេមានក៏ដោយមិនមែនទៅសង្គៀមទៅរបស់គេទេជាសេចក្តីវធម៌ជាសេចក្តីល្អមិនទល់ឲ្យគាត់ចង់បានពីយើងបានយើងចេញទេអាហ្នឃ្នឹងក៏ជាសេចក្តីល្អត្រូវធ្វើឃើញទេតែបើចំពោះការឲ្យដោយសង្គ្រោះអ្នកមានមិនគួរឲ្យទេបើឲ្យដោយសេចក្តីសង្គ្រោះដោយសង្ឃហធម៌ដោយការអាណិតដែលឃើញថានោះអត់ឃ្លានអញ្ចឹងអ្នកមានមិនអត់ឃ្លានគេមានអត់ឃ្លានណាអត់ផងគេមានស្រេកឃ្លានណាបើអ្នកក្រអ្នកស្រេកឃ្លានអញ្ចឹងឲ្យអ្នកក្រទៅហ្នឹងបើឲ្យដោយសេចក្តីសង្គ្រោះដោយករុណាបើឲ្យដោយមេត្តាណាមេត្តាគឺការរាប់អានព្រោះឲ្យហ្នឹងវាមានឲ្យដោយករុណាវាមានឲ្យដោយមេត្តាឲ្យដោយមេត្តាអ្នកមានក៏ឲ្យបានដែរដោយការរាប់អានឃើញទេហ្នឹងបន់ដែរអើបើឲ្យអ្នកក្រអ្នកកំសត់អាហ្នឹងឲ្យដោយករុណា
ដោយការសង្គ្រោះឃើញទេឲ្យបានដូចយើងធ្វើទានចំពោះព្រះសង្ឃអីចឹងគេជឿថាដល់ទៅធ្វើមួយលោកក្រក្រមិនបានបន់យើងយល់បន់នឹងមិនច្បាស់អញ្ចឹងអ្នកធ្វើទានមួយព្រះរហន្តលែងបានបន់សុទ្ធហើយធ្វើមួយពពុទ្ធមិនលែងបានបន់ព្រះអង្គមានក្រអីព្រះអង្គអានោះនិយាយពីឲ្យដោយសេចក្តីជ្រះថ្លាតើចឹងបានសរុបសេចក្តីមកបន់វានៅលើសេចក្តីល្អផ្លូវចិត្តរបស់យើងឲ្យដោយមិនមានទោសឲ្យហើយកើតសេចក្តីជ្រះថ្លាឲ្យហើយសប្បាយចិត្តខ្ញុំកណែចង់សួរលោកចាស់គ្រូមួយសំណួរតើបច្ច័យដែលនាំឲ្យបញ្ចក្ខន្ធកើតតើអាចប្រៀបធៀបនឹងអ្វីមួយដើម្បីឲ្យខ្ញុំកណែងាយយល់ផងបញ្ចក្ខន្ធវាជារបស់កើតអាស្រ័យបច្ច័យទៅវិញទៅមកវាជាធម្មធាតុដរាបណាមានដីទឹកភ្លើងខ្យល់ហ្នឹងការប្រមូលផ្ដុំទៅជាសង្ខារវាតែងតែមានវាតែងតែមានអញ្ចឹងបានយើងមើលដោយភ្នែកយើងមើលអត់ឃើញទេឧទាហរណ៍ដូចជានៅក្នុងទឹកឬក៏នៅក្នុងដីឬក្នុង liquid វត្ថុរាវអីម្យ៉ាងអញ្ចឹងបើយើងយកអតិសកម្មទោះយកទៅពង្រីកមើលនៅក្នុងវត្ថុធាតុទាំងឡាយសុទ្ធតែមានរបស់កម្រើកហើយអារបស់កម្រើកហ្នឹងវារាវរកគ្នារាវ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 ចាប់គុំគ្នាផ្គុំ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 វាកើតទៅជាស្អីមួយអញ្ចឹងតើវាតែងតែវិវត្តអញ្ចឹងឯងយូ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 ទៅវាមានឧបាទាននៅក្នុងហ្នឹងដល់វាមានឧបាទានប្រកាន់ទៅវាកើតទៅជាទួជីវិតកើតទៅជាអីចឹងទៅ វាមិនចាំបាច់ទល់តែមានជាតិមុនបានអាចមានបញ្ចក្ខន្ធទេវាមិនចាំបាច់អញ្ចឹងទេឲ្យតែបច្ច័យដល់ព្រមវាកើតឡើងទេហើយនេះវាហួសវិស័យដែលយើងគិតដល់ទៅអញ្ចឹងទៅមនុស្សគិតអត់ឃើញអាចំណុចហ្នឹងវាត្រូវឲ្យតាំងនាមព្រះជាម្ចាស់លើមេឃមកបកកើតជីវិតនឹងបដ ாய் ទៅវាគិតអត់ឃើញគិតអត់ឃើញចំណុចហ្នឹងអញ្ចឹងទោះមានព្រះណាមកបកកើតមួយទៅអស់កន្លែងគិតកន្លែងហ្នឹងឈប់មានកន្លែងគិតហ៎ពួកវានៅលើអ្នកបកកើតហើយហ្នឹងចង់មកចប់ព្រំលិខិតចប់បដ ாய் ប៉ុន្តែធម្មធាតុទាំងឡាយហ្នឹងវាប្រតិកម្មគ្នាទៅវិញទៅមកអញ្ចឹងវាអត់មាននៅដដែលទេវាបំលែងពីរបស់មួយទៅរបស់មួយបំលែងពីរបស់មួយទៅរបស់មួយប៉ុន្តែនៅពេលដែលវាផ្សំផ្គុំបានទៅជារបស់អ្វីមួយវាមានរំញ័រទៅវាមានឧបាទានក្នុងហ្នឹងមានធាតុអវិជ្ជានៅក្នុងហ្នឹងប្រកាន់ទៅកើតសង្ខារតតែងទៅនឹងបើយើងរៀនពីបច្ច័យបានកាន់តែច្បាស់ស្មាននិយាយតិចតិចប៉ុណ្្នឹងសិនសូមមានចំណងមួយតើព្រះ
នៅក្នុងព្រះពុទ្ធសាសនាមានប៉ុន្មានអង្គព្រះនឹងយើងដឹងយល់ពាក្យថាព្រះនឹងមិនផងយើងក្នុងពុទ្ធសាសនាអត់មានព្រះទេអត់មានព្រះទេដូចពាក្យថាព្រះនឹងយើងយកមកពីពាក្យអដែងជាពាក្យដើមនោះគឺវរៈទេប្រែថាប្រសើរខ្លាយទៅជាព្រះទៅជាលក្ខណៈសខ្លាយពីសាំងសក្តិផងទេបើពាក្យបលីហ្មងមិនដាក់មិនហៅព្រះនៅក្នុងនឹងដូចជាពុទ្ធោពុទ្ធោសម្មាសម្ពុទ្ធោមានព្រះសម្មាសម្ពុទ្ធោអីក្នុងបលីអត់មានហ្មងប៉ិនគ្រាន់ថាខ្មែរយើងប្រសិទ្ធធនាមចំពោះរបស់ណាដែលយើងគោរពយើងហៅថាព្រះអានឹងខ្មែរយើងឯណាអ្នកហៅថាព្រះហ្នឹងពាក្យខ្មែរទេពាក្យខ្មែរទេហៅថាព្រះហ្នឹងឬក៏ថៃក៏ប្រើពាក្យណាប្រពុទ្ធចៅប្រពុទ្ធចៅប្រចៅខាអីចឹងប៉ិនបើតួព្រះតែហ្មងណាតួព្រះហ្មងអត់មានទេដែលតួព្រះដូចជា God ហ្មងណាដែលគេប្រែចេញពីពាក្យថា God creator ហ្នឹងវាអត់មានទេអត់មានទេប៉ុន្តែខ្មែរយើងយកពាក្យព្រះហ្នឹងមកដាក់ខាងមុខឈ្មោះឬក៏នាមណាដែលយើងតាំងទុកថាជាទីគោរពឧទាហរណ៍ថាព្រះរាជាព្រះរាជាមនុស្សហ្នឹងប៉ុន្តែគេគោរពគេហៅថាព្រះរាជាព្រះសមតិទេពមនុស្សដ៏សេះហ្នឹងគេហៅព្រះដែរព្រះសមតិទេពស្ដេចព្រះសមតិទេពឬក៏ព្រះរាជាព្រះរាជាបុត្រព្រះនាងព្រះអង្គម្ចាស់ឃើញទេអញ្ចឹងសួរថាស្អីជាព្រះពិតប្រកបថាព្រះហ្នឹងគេខិនតែយកមកដាក់ខាងដើមទេតែបើតួព្រះនៅក្នុងពុទ្ធសាសនាមកអត់មានទេអត់មានទេពុទ្ធៈហ្នឹងព្រះអង្គគ្រាន់តែថាជាសាស្តាជាអគ្គបុគ្គលជាគ្រូដ៏អស្ចារ្យមួយប៉ុន្តែយើងហៅអីឲ្យសមយើងហៅថាហៅពុទ្ធទេហៅសម្មាសម្ពុទ្ធទេវាមិនសំណំចិត្តយើងអញ្ចឹងយើងហៅថាព្រះសម្មាសម្ពុទ្ធទៅចឹងឯងដូចធម៌ហ្នឹងមានព្រះស្អីធម្មៈធម្មខណ្ឌហ្នឹងក្នុងបាលីគឺធម្មៈអញ្ចឹងតែមកធរៈឬក៏ធម្មៈធម្មោប៉ុណ្ណឹងមានដូចជានៅក្នុងឧទាហរណ៍ដូចប្រយោគមួយថាអហង្ធម្មង សណាតិអហង្ធម្មង សណាតិដល់យើងប្រែថាខ្ញុំកំពុងស្ដាប់នៅព្រះធម៌ព្រះហ្នឹងយើងថែមទេអញ្ចឹងបើសួរព្រះក្នុងពុទ្ធសាសនាតួព្រះដូចដែលគេសម្គាល់ព្រះនៅក្នុងសាសនាដទៃនោះអត់មានទេអត់មានទេដែលគេព្រះជានាមដែលគេសង្កត់ធ្ងន់ទៅលើបុគ្គលជាព្រះជា God ជាអីហ្នឹងអត់មានទេតែយើងគ្រាន់តែយកមកដាក់ខាងដើមនៃពាក្យដែលយើងហៅរបស់ជាទីគោរពសំបីតាព្រះអាទិត្យព្រះច័ន្ទគេណាព្រះដែរព្រះអាទិត្យព្រះច័ន្ទអីចឹងអានឹងដោយយើងសិក្សាទៅវាមានទេវបុត្រនៅក្នុងបានគេហៅព្រះនោះដីនឹងមិនហៅថាធរណីទៅទេយើងហៅថាព្រះធរណីខ្យល់នឹងវាយោคล้ายជាពាយពាយយោនឹងគេហៅថាព្រះពាយ
អាគីនឹងភ្លើងហើយហៅថាព្រះអាគីអញ្ចឹងទៅអញ្ចឹងពាក្យព្រះដែលខ្មែរយើងហៅនេះគឺសម្រាប់ដាក់ខាងដើមពាក្យទេប៉ុន្តែតួប្រើនៅក្នុងពុទ្ធសាសនាថាមានព្រះដែលចេញពីពាក្យ God God នឹងអាចប្រើទេវៈទេវតាអីចឹងប៉ុន្តែតួ God ជាទីគោរពក្នុងពុទ្ធសាសនានឹងអត់មានទេបើសួរថាព្រះសម្មាសម្ពុទ្ធមានប្រមាណអង្គអីអីហ្នឹងចំតួបុគ្គលត្មងអាហ្នឹងជាសំណួរមួយទៀតហើយចម្លើយក៏ផ្សេងដែរតែបើសួរត្រឹមតែព្រះមួយម៉ាត់ចឹងក្នុងពុទ្ធសាសនាអត់មានទេឥឡូវមានសំណួរជាបន្តទៀតអឺប្រូសុខឃឹមប្រូសុខឃឹមខ្ញុំកណាសូមព្រះអង្គជួយបកស្រាយសំណួរមួយពាក្យថាចិត្តក្នុងចិត្តកាយក្នុងកាយព្រោះកណាស្ដាប់ម្ដងមិនទាន់យល់ពេលរកស្ដាប់ម្ដងទៀតរកមិនឃើញសូមអឺស្ដាប់បើបានអានផងល្អណាអឺសតបដ្ឋានសូត្រហ្នឹងបីដកលេខ17លេខ17ហ្នឹងយើងមើលឲ្យឃើញអសតម្ងទៅស្រួលបីដកលេខ17ឈ្មោះសតបដ្ឋានសូត្រព្រោះបីដកមានលេខមានលេខក្បាលទី1ទី2រហូតដល់ទី17ហ្នឹងហើយឥឡូវនេះស្រួលនៅក្នុងគេហទំព័រដូចជា5000ឆ្នាំអីហ្នឹងក៏មានជា PDF អាចដាក់ក្នុងទូរស័ព្ទឬក៏ iPad ឬក៏កុំព្យូទ័របានអាចមើលខ្លះខ្លះទៅល្អវាមាន4ចំណែកនៃសតបដ្ឋានហ្នឹងមានកាយវេទនាចិត្តធម៌ណាកាយេកាយានុបស្សីវិហារតៈអាតាបិសម្បជាណោសតិមាវិន័យលោកេអភិជាតោមនុស្សំកាយេកាយានុបស្សីឃើញកាយក្នុងកាយពិចារណាឃើញកាយក្នុងកាយឃើញនេះនឹងចិត្តទេចិត្តតានុបស្សីកាយក្នុងកាយនឹងកុំឲ្យមានកាយមួយហើយវានៅក្នុងកាយមួយទៀតពាក្យនឹងគ្រាន់តែអញ្ចេះទេបើយើងយល់សេចក្តីតន្តិចលែងច្រឡំហើយពាក្យថាកាយក្នុងកាយកាលណាប្រយោគគេវិចរពាក្យថាយោគគេវិចរអ្នកប្រពត្តធរណាយើងទាំងអស់គ្នានឹងដែលយើងពិចារណារៀវរោគធរនឹងកាយក្នុងកាយមានន័យថាក្នុងកាយនឹងវាមានត្រឹមតែកាយដូចជាទឹកក្នុងទឹកអញ្ចឹងណាទឹកក្នុងទឹកដីក្នុងដីអញ្ចឹងណាត្រូវនិយាយអញ្ចឹងណាភ្លើងក្នុងភ្លើងមានន័យថាភ្លើងដដែលនឹងទឹកក្នុងទឹកមានន័យថាទឹកដដែលនឹងកាយក្នុងកាយមានតែកាយវាអត់មានអីក្រៅពីកាយចង់និយាយអញ្ចឹងថាវាមានត្រឹមតែកាយវាអាចមកនឹងពាក្យថាកាយមតៈមានតែត្រឹមតែជាកាយពិចារណាហែកមើលកាយទៅវាមានត្រឹមតែកាយហ្នឹងវាមានអត់មានអីក្រៅពីកាយសំណុំសមោហៈប្រមូលផ្ដុំទៅវាមានត្រឹមកាយហ្នឹងវេទនាក្នុងវេទនាអញ្ចឹងដែរបើយើងហែកឲ្យឃើញស្អីនៅក្នុងវេទនាទៀតវាអត់មានថាវេទនាអីគឺវាមានត្រឹមតែវាវេទនាប៉ុណ្្នឹងឯង
ន័យអញ្ចឹងឯងន័យគឺអញ្ចឹងឯងវេទនាក្នុងវេទនាមានន័យថាវេទនានឹងវាអត់មានអីទេទោះបីជាឧបេក្ខាទោះបីជាសុខទោះបីជាទុក្ខអីវាមានត្រឹមតែវេទនាប៉ុណ្្នឹងឯងអញ្ចឹងវាអត់មានអីប្លែកលើសពីហ្នឹងឯងន័យនឹងវាអញ្ចឹងន័យស្រួលស្ដាប់សាធុសាធុខ្ញុំកណាបានចាត់ទុកគុណម្ចាស់ដូចអីដូចកណាក៏តន់ព្រះមិនដល់ថ្នាក់នឹងឯងបោះគុណម្ចាស់ហេតុអ្វីមនុស្សយើងពេលគេជេរសឹងតែ90%បែរជាមិនចេះឈឺដូចសង្គម Facebook ជាដើមអត់សូវយល់ទេសំណួរនេះហេតុអីមនុស្សយើងពេលដែលគេជេរសឹងតែ90%បែរជាមិនចេះឈឺដូចសង្គម Facebook ជាដើមມັນឈឺល្អហើយពេលមិនដឹងសួរហ្មងស្មានមិនសូវយល់ដែរមិនថាឃើញតែជេរគ្នាទៅវិញទៅមកព្រោះឈឺបានជាតគ្នាហ្នឹងបើមិនឈឺមិនតទេហៀសផងធ្វើម៉េចទើបអាចកាត់បន្ថយកាមតណ្ហាសូមចាស់គ្រូជួយពន្យល់យើងអត់មានអីទៅកាត់បន្ថយទេយើងទៅបំបត្តិទៅបន្ថយនឹងវាអត់បានព្រោះតែយើងនឹងវាអត់មានអីទេគ្រាន់តែសន្មតទេប៉ុន្តែការពិចារណានៅអសុភសញ្ញានៅភាពមិនល្អនៅអាទីនវៈរបស់ទាំងអស់នឹងជាអាទីនវៈទោសអាទីនវៈពន្លឺអ្នកនិយាយធัวឬអតិនវៈអតិនវៈអាទីនវៈអាទីនវៈសញ្ញានោះសញ្ញាថាវាជាទោសមិនល្អនៅក្នុងរបស់អីនឹងសម្លឹងមើលទោសរបស់វានៅក្នុងរបស់អីក៏ដោយសម្លឹងមើលទោសរបស់វាវាកណាបញ្ញានឹងទៅឃើញនៅទោសរបស់វាពិតប្រាកដហើយចំណងឬក៏ការជាប់ស្អិតនៅក្នុងរបស់នោះពិតប្រាកដនោះវានឹងស្រកដោយខ្លួនវាអញ្ចឹងធម្មជាតិទាំងឡាយវាមាន function របស់វាវាមានតួនាទីរបស់វាយើងមិនអាចទៅដាក់ជំនួសវាបានទេដូចថ្នាំអញ្ចឹងដូចយើងក្តៅខ្លួនធ្វើម៉េចដើម្បីឲ្យបាត់ក្តៅខ្លួនយើងរកថ្នាំណាដែលវាមាន function របស់វាចូលទៅសម្លាប់មីក្រូប virus ដែលវាធ្វើឲ្យសីតុណ្ហភាពនៅក្នុងខ្លួនយើងនឹងឡើងកម្ដៅទៅសម្លាប់តា virus ហ្នឹងដល់ពេលវាអស់អា virus ហ្នឹងទៅខ្លួននឹងវាត្រជាក់វិញហើយចិត្តដូចគ្នាអញ្ចឹងចិត្តអត់ក្តៅអត់ចង់អត់ខឹងអត់លោភអត់លន់អត់ច្នៃអីទាំងអស់ប៉ុន្តែវាមាន virus មួយមួយចូលទៅ
ធ្វើឲ្យចិត្តហ្នឹងវាទៅជាចេះទៅជាជាប់ជំពាក់ទៅជាខឹងទៅជាក្រោតទៅប្រកាន់ទៅចំណែនអញ្ចឹងទៅហើយក៏មានវ៉ាក់សាំងធូរដែលដូចជាវ៉ាក់សាំងឬក៏ដូចជាធូរព្យាបាលហ្នឹងពួកធូរល្អល្អនេះឧទាហរណ៍ថាតោសៈតើកាលណាចូលមកក្នុងចិត្តយើងវាធ្វើឲ្យចិត្តហ្នឹងចងេងចងាងចិត្តហ្នឹងតឹងតែងចិត្តហ្នឹងបដិខៈថ្នាំងថ្នាក់ប៉ុន្តែថ្នាំសម្រាប់កម្ចាត់តោសៈគឺមេត្តាធម៌ឃើញទេឬក៏សេចក្តីអត់ធន់ឬក៏ករុណាចូលមកកាលណាចូលមកធ្វើឲ្យចិត្តហ្នឹងត្រជាក់ហើយការជាប់ជំពាក់វាមានអាចារ្យកិយចេតនានឹងចូលមកផ្ដាច់វាបើតណ្ហានន្ទិរាកិអីកើតឡើងគឺការពិចារណាទៅលើអសុបសញ្ញានឹងវានឹងកាត់បន្ថយសត្វធម៌ទាំងអស់យោធម៌កំចាត់ធម៌មិនមែនយើងទៅកំចាត់ធម៌ទេគឺដឹងថាតើគួរចម្រើនធម៌អីអានឹងមានវិធីសាស្ត្រតែថាឲ្យយើងទៅប្រឹងអ្មេចអញ្ចឹងបានថាខ្ញុំខំដែរតែខំដែរតែវាយកទៅចោលទៅតាមចាប់ចោលនឹងបលិះគ្នាចោលដែរនឹងយើងចេះគិតថាយើងខ្ញុំអញ្ចឹងបានញាតញោមគាត់ចេះថាយល់ច្រឡំខ្លួនគាត់ណាគាត់ថាអើយខ្ញុំតែចាស់បន្តិចខ្ញុំគ្មានទៅជាពាក់អីទេមួយកូនមួយចៅមួយអីស្មានថាមិនក៏មើងាយកិលេសហ្មេច្រឡំណាគាត់គិតថាខ្លួនគាត់ហ្នឹងគ្រាន់បើយល់ធัวមកផ្លែនណាអត់ទេគឺ lain នឹងនោះញ៉េះពេញនឹងឯងញ៉េះពេញនឹងឯងបើយើងមិនតន់យកធัวល្អយកទៅកំចាត់ធัวអាក្រក់ទេយកតែអញគ្រាន់បើយកទៅទេអានឹងពូចោលដែរទេវានៅក្នុងអាកលែងលក្ខណៈតែចេះឈ្នះចង់ត្រមឈ្នះតល់ហ្នឹងឡើយហ្នឹងវាគ្រាន់បើតែពេលយើងគ្រប់គ្រាន់ពេលយើងអត់អីហ្នឹងនៅក្នុងការបដិបត្តិធម៌ហ្នឹងមានពាក្យមួយហៅថានិព្វិតានិព្វិតាគឺការនឿយណាយនឿយណាយប៉ុន្តែលក្ខណៈនឿយណាយហ្នឹងវាមានហេតុរបស់វាទៀតមានបច្ច័យរបស់វាទៀតលោកឧទាហរណ៍ចេះសត្វកើតឡើងដោយការពិចារណាបើអត់ពិចារណាទេវានឿយណាយមិនកើតទេវានៅជាប់អញ្ចឹងឧទាហរណ៍ថាបច្ចរបស់ខាងក្រៅវាអាខ្លួនយើងនឹងយើងជាប់ខ្លាំងប៉ុន្តែនៅក្នុងនិព្វិតាញាណនឹងលោកឧទាហរណ៍ជាឧទាហរណ៍ថាសត្វបជាវឬក៏សត្វជ្រឹងសត្វដែលវារស់ស៊ីយប់ហើយសត្វនឹងវាសួរទៅតាមមេឈើដែលវានៅនឹងយូរហើយវាជាប់ជាពាក់នឹងដើមឈើនឹងយូរហើយប៉ុន្តែពេលមួយហ្នឹងវាឃ្លានមានអារម្មណ៍ថាឃ្លានហើយវាសួរទៅរកផ្លែតាមគ្រប់មេឃទាំងអស់គ្រប់មេឃទាំងអស់សួរទៅគ្រប់មេឃទាំងអស់បានដឹងថាអញអត់ផ្លែសោះឯងខំទៅពាក់ដើមហ្នឹងដល់ពេលគណៈដឹងថាដើមហ្នឹងវាអត់ផ្លែសោះអញ្ចឹងចិត្តហ្នឹងដាច់អាល័យគេណាដាច់អាល័យនឹងដើមឈើហ្នឹងឯងអញ្ចឹងបានការពិចារណាដើម្បីឲ្យវាដោះនៅកាមរាគៈឬក៏នន្ទិរាគៈឆន្ទរាគៈអីទាំងអស់ហ្នឹងគឺពិចារណាមើលភាពមិនស្អាតមិនចំពោះតែរបស់ខាងក្រៅទេសូម្បីតែក្នុងខ្លួនហ្នឹងដូចជាអាការៈ32អីចឹងមើលតាំងពីសក់រោមកញ្ចក់ស្បែកខ្លាញ់ខ្ទួស
ឈាមខួរក្នុងឆ្អឹងរហូតដល់ប្រមាត់ថ្លើមក្រពះពោះវៀនហើយអានៅក្នុងនឹងវាមានស្អីមានអាហារថ្មីអាហារចាស់លោកមើលអញ្ចឹងមើលអញ្ចឹងទៅអារាគៈដែលជាប់ជាពាក់នឹងខ្លួនឯងវាថយមកខ្លួនឯងមកមើលទៅឃើញបោះបដិគោលមែនយើងអ្នកលះទេតែអាការពិចារណានឹងធ្វើឲ្យអបញ្ញានឹងមើលឃើញធ្លុះអញ្ចឹងដល់ពលឺនឹងវាកើតឡើងមកអាពូជល្ងឹតនេះវាខ្ចាត់ទៅហើយអញ្ចឹងការបដិបត្តិធម៌កំដៅពិចារធម្មជាតិសំបីវាជាសះដែលគេព្យាបាលគេមិនមែនយកមុនអាគមឲ្យយកទៅព្យាបាលទៅបខំឲ្យជំងឺជាបានគឺយកធម្មជាតិកំចាត់ធម្មជាតិថ្នាំក៏ជាធម្មជាតិដែរឃើញទេវាមានប្រតិកម្មបានកំចាត់មេរោគបានអញ្ចឹងនៅក្នុងចិត្តរបស់យើងនឹងវាទល់តែមានធាតុល្អចូលទៅបានវាកំចាត់ធាតុអាក្រក់បានបើយើងមិនបញ្ចូលធាតុអាក្រក់ទេអាធាតុមិនបញ្ចូលធាតុល្អទេអាធាតុអាក្រក់នឹងវានៅទុំនឹងវាមិនទៅណាវាដុះស្នឹមកាន់តែច្រើនឡើងច្រើនឡើងអញ្ចឹងបានថាការដឹងនឹងសំខាន់ណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យរៀនសោតមយៈបញ្ញាកើតពីការស្ដាប់ឬក៏បរិយ័តជាខាងដើមនឹងបានទេมันមានបរិយ័តมันមានការសិក្សាត្រូវនឹងចេញទៅខុសអស់4 10ឆ្នាំអត់ដឹងអីបានអីលីងអត់កាន់តែជាប់ជាពាក់ទៅកាន់តែវែងទៅកាន់តែអឺទៅកាន់តែអួតទៅឃើញទេវាច្រឡំធัวនឹងច្រឡំធัวមកចាកណាសុំសួរតើសេចក្តីស្រឡាញ់មិនបានសេចក្តីស្រឡាញ់មិនបានមានបាបឬមានកម្មពីឬទេអូអាស្រឡាញ់បានក៏ដោយក៏វាមានកម្មពីដែរអូអាស្រឡាញ់ដើម្បីខ្លួនឯងនឹងទោះបានមិនបានសិតអន្សំបាបក្នុងសង្សារវដ្តទាំងអស់ហ្នឹងហ្នឹងហើយសង្សារវដ្តគេថាវាមិនដាច់សិលមិនដាច់អីប៉ុណ្ណឹងស្រឡាញ់ប្រពន្ធការគ្នាប្តីប្រពន្ធហ្នឹងមានបុណ្យស្អីសរិយកៈហ្នឹងបើគាត់ថាវាមិនដល់ថ្នាក់ដាច់កម្មបត្តិប៉ុណ្ណឹងប៉ុន្តែដំណើរនេះមិនមែនដំណើរចេញទេគឺដំណើរប្រមូលវត្តដាក់ទេជាលោភៈទេបញ្ហាសត្វលោកហ្នឹងវាអញ្ចឹងសំបីតាកាព្រះអង្គមិនតាន់ចេញទៅបួសនឹងដំណើរព្រះអង្គដំណើរនឹងដូចគ្នានឹងមានមហេសីនឹងមានស្អីសត្វតាលោភៈនឹងព្រះមេដាព្រះអង្គនឹងដែលមានព្រះអង្គមកនឹងក៏ត្រេកត្អាលជាមួយស្វាមីនឹងក៏សត្វតាលោភៈទាំងអស់នឹងមានស្អីអត់លោភៈធ្វើអីកើតនឹងតែសង្សារវត្តរហូតផ្លូវចេញវាមិនងាយឃើញនឹងវាអញ្ចឹងវាអញ្ចឹងណាមិនបាច់ដកបានឬក៏មិនបានទេអានោះសន្សំទៅអាកន្លែងមិនល្អទាំងអស់ហ្នឹងសំណួរនៅខាងលើលោកម្ចាស់ឆ្លើយហើយឆាតឲ្យខ្ញុំកណាផង
អត់យល់ព្រះអង្គសម្ដែងថាគ្មានមនុស្សគ្មានសត្វទេដល់ពេលយើងធ្វើទានអ្នកណាអ្នកទទួលចាំបាច់និយាយដល់ធ្វើទានអីពាក្យថាគ្មាននឹងគ្មានដោយបរមត្តតែមានដោយបញ្ញត្តិដូចយើងសួរថាតើមានមនុស្សនៅក្នុងផ្ទះទេមានអានឹងមានដោយបញ្ញត្តិហើយបើដោយបរមត្តមានមនុស្សទេបរមត្តវាអត់មានវាមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណឧទាហរណ៍កែវនេះសួរថាមានកែវទេមានពែងទេដោយបញ្ញត្តិមានដោយបរមត្តមានពែងទេអត់ទេមានដីតាអានេះធ្វើគឺដីតាឃើញទេដោយបញ្ញត្តិមានក្បាលមេក្រូទេមាននេះក្បាលមេក្រូអ្វីខ្ទេចកិនវាຫມាត់មើលមានក្បាលមេក្រូទេថាអត់ទេប៉ណ្ណឹងអីមានអីទៅចាំព្រួយអីពេលទៅធ្វើទានឲ្យងប់ទៅណាអ្នកទទួលអីឋានតណាដូចតណាវាសើបញ្ញត្តិទាំងអស់ហ្នឹងអ្នកនេះអ្នកនោះហ្នឹងសើបញ្ញត្តិទាំងអស់ហ្នឹងស្ដេចមន្ត្រីកុងសេលោកសង្ឃកុហកឧបាសកឧបាសិកាហ្នឹងដោយយើងបញ្ញត្តិជនជាតិខុសគ្នាអញ្ចឹងមនុស្សកើតមកអត់ដឹងថាខ្លួនឯងជនជាតិអីទេណាខ្លួនឯងឈ្មោះអីក៏អត់ដឹងដែរគេដាក់ឈ្មោះឲ្យតើមានឈ្មោះឯណាមែនទេដោយសានសុជាមានមកពីណាម៉ែដាក់ឲ្យនឹងបើគេមិនដាក់ឲ្យស្មើមានសានសុជានោះអត់មានទេមនុស្សកើតមកស្មើគ្នាទេអត់មានជនជាតិអត់មានសាសនាអត់មានភាសាអត់មានអីងោះមានខុសពីសត្វទេឥឡូវកើតមកឲ្យទៅនៅមួយសត្វមើលបំងេះងោះងេះងោះមិនដឹងនិយាយអីដូចតែសត្វដែរនោះឥឡូវកូនចាមក៏ដោយមុខចាមហិញខ្មែរស្តៀងទៅគ្នាឧទាហរណ៍ថាកើតមកព្រិចកំនៅមួយចាមមើលទៅនៅជាមួយខ្មែរដាក់ឈ្មោះខ្មែរហើយកុំនិយាយប្រវត្តិឲ្យដឹងមើលដឹងខ្លួនឯងចាមអត់តើដឹងទេខ្ញុំថាខ្មែរឥឡូវហ្នឹងនឹងអាហាងធម្មាំងសណាមិនឹងហើយអាចច្រឡំខ្ញុំណាលើកបល័យមកមិញសណាតិអានឹងវាទល់តេឬសោនឹងខុសកិយាសព្ទសណាមិអរគុណដែរភាសាមិនដែលនិយាយវាច្រឡំណាកូនប្រុសនេះសួរខ្ញុំកណែសួរថាត្រង់ណាដែលហៅសំកល់ថាសានសុជាអញសួរអាត្មាអញ្ចឹងមិនដឹងដល់សួរអ្នកកំពុងសំកល់អាត្មាសកលអាត្មាតាណាដែលស្កល់អាត្មាថាសានសុជានោះបូកមកកញ្ចប់នឹងបញ្ចូលគ្នាឲ្យធ្លាប់លើគេហៅហ្នឹងហើយឃើញមុខហ្នឹងក៏ហៅថាសានសុជាទៅណាស្អីផ
ុនពិសីស្ដាយណាស់ព្រះអើយមិនដែលបានស្ដាប់ពីដើមកម្មវិធីទេរវល់រហូតអីទេចាំតនេស្ដាប់ឡើងវិញបានមកផុសទុកនៅលើនឹងតាសំផាឡាវាញ់ខ្ញុំកណាសូមសួរលោកចាគ្រូថាមុនពេលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងតើមានព្រះបច្ចេកពុទ្ធឬទេសំនួរចឹងចឹងកាន់តែឆ្លើយតាមកពីបានណាបើអាត្មាឲ្យដឹងច្បាស់ហ្មងអត់ច្បាស់អតាមចេះដឹងមកគ្រាន់តែថាអំឡុងពេលដែលមានព្រះពុទ្ធឬក៏ព្រះបច្ចេកពុទ្ធត្រាស់ដឹងហ្នឹងគឺអំឡុងពេលមនុស្សមានអាយុ100ឡើងដល់100000ក្នុងអំឡុងហ្នឹងហើយបញ្ជាក់ទៀតថាក្នុងអំឡុងហ្នឹងបើមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងរបស់ពីរយ៉ាងមិនអាចកើតបាននេះគឺស្ដេចចក្រពត្តិហើយនិងព្រះបច្ចេកពុទ្ធដោយលោកប្រៀបធៀបថាព្រះបច្ចេកពុទ្ធនឹងដូចព្រះច័ន្ទអញ្ចឹងរីឯព្រះសម្មាសម្ពុទ្ធនឹងដូចព្រះអាទិត្យអញ្ចឹងកាលណាព្រះអាទិត្យរះឡើងព្រះច័ន្ទមិនប្រកាសទេយ៉ាងណាមិញនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងកម្លាំងប្រាជ្ញារបស់ព្រះអង្គនឹងវាគ្រប់គ្រាន់សម្រាប់សត្វលោកតែម្ដងដោយព្រះអាទិត្យចឹងកាលណារះឡើងមកគឺថាគ្រប់គ្រាន់ហ្មងចាំងចំតណាវាគ្រប់តំណឹងបាច់ចាំបាច់ប្រច័នមកជួយឯងហើយនៅពេលដែលព្រះអាទិត្យប្រចាំងមកហើយមានន័យថាទៅដល់តណាព្រះអាទិត្យទៅដល់តណាវាភ្លឺដល់នឹងអ្វីដែលត្រូវព្រះអាទិត្យប្រចាំងលើនឹងហើយមិនចាំបាច់ត្រូវការប្រច័នមកទៀតទេហើយអានឹងជាការប្រៀបធៀបមួយម្យ៉ាងទៀតព្រះបច្ចេកពុទ្ធត្រូវស្វែងរកធម៌ដោយខ្លួនឯងហើយបើព្រះសម្មាសម្ពុទ្ធប្រចាំងធម៌ឡើងពេញទឹកពេញដីនឹងហើយចាំបាច់ទៅរកខ្លួនឯងអីទៅរៀនយកតម្ងទៅទៅស្ដាប់យកតម្ងទៅហើយក៏បានសម្រេចគុណធម៌ដែរទៅដល់ហើយបានសម្រេចដោយសារស្ដាប់ព្រះអង្គឬក៏រៀនពីព្រះអង្គមិនហៅថាបច្ចេកពុទ្ធទេហៅថាជាសាវកពុទ្ធឬក៏ជាអរហន្តសាវកលោកគ្រូកណាសូមប្រគេនសំណួរតើឋានព្រំមួយយប់មួយថ្ងៃស្មើនឹងឋានមនុស្សប្រមាណឆ្នាំអើយមិនចាំទេដល់បើកសភៅមើលមកខ្ញុំសូវខ្វល់រឿងហ្នឹងទោះបីថាប្រមាណយើងដឹងទៅតាមកូពីដែរវាមិនដឹងមែនតើសនុអញ្ចឹងអញ្ចឹងប៉ុន្តែតាមពិតមិនមែនកិច្ចវេះមិនឆ្លើយមកពីអត់ចាំមែនហើយព្រំនោះវាមានតាមលំដាប់ថ្នាក់ទៀតតាមអាត្មាធ្លាប់អានហើយធ្លាប់ទាំងបង្រៀនទៀត តាមលំដាប់ទៀតទៅក៏អាយុកាលពេលវេលានឹងវា
អឺតិចទៅបើខ្ពស់ទៅក៏កាន់តែច្រើនអញ្ចឹងទៅថ្ងៃដែលគេវាស់ហ្នឹងក៏កាន់តែថ្ងៃច្រើនអញ្ចឹងទៅកឹមសកឹមសឿនសុយខ្ញុំកណាសួរលោកចាស់គ្រូជួយបកស្រាយមួយមូលហេតុអ្វីបានជាមានការបែងចែកនិកាយខុសៗគ្នាមានមហាយាននិងហីនយានរឿងមកពីខ្ជិលរៀនធម៌ព្រះអង្គហ្នឹងណាហ្នឹងមូលហេតុដើមអត់រៀនបរិយត្តិហ្នឹងណាតែយើងមើលងាយបរិយត្តិណាបានជាបែកនិកាយហ្នឹងបើយើងរៀនបរិយត្តិធម៌ឲ្យដូចគ្នាទៅមានពីណាទៅចង់បែកនិកាយស្អីព្រោះធម៌វិន័យវាមានតែមួយហើយដល់តែមនុស្សអត់យកធម៌វិន័យហ្នឹងអត់រៀនធ្វើតាមតែគ្រូគ្រូណាល្បីធ្វើតាមគ្រូហ្នឹងទៅហើយមនុស្សល្បីច្រើនខូចចឹងចឹងថាចឹងយូរយូរទៅលែងផ្ទៀងផ្ទាត់ជាមួយធម៌វិន័យអាងតែអញវាល្បីហើយនោះអាងតែគេបូជាហើយនោះធ្វើមិនស្រួលចឹងអាហ្នឹងគេហៅថាអាចរិយវាទប្រកាន់តាមពាក្យគ្រូគ្រូល្បីចឹងបានអ្នកខ្លះមកសួរធម៌អាត្មាមកសន្ទនាថាធ្វើធម្មសាកថាហ្នឹងគាត់គ្មានយល់ដឹងពីបត្រៃវិដកអីបន្តិចទេគាត់យកតែពាក្យគ្រូគាត់ហ្នឹងមកនិយាយហ្នឹងអត់ទេមកអាហ្នឹងវាជាប្រភពមួយវានាំឲ្យកើតនិកាយនិកាយមានតែពួកពួកអពួកនេះគេធ្វើអញ្ចឹងពួកនោះធ្វើអញ្ចឹងទៅយកបុគ្គលជាធំចឹងបានជានៅក្នុងដូចជាអត្ថកថាបុគ្គលបញ្ញត្តិហ្នឹងលោកសម្ដែងថាសិស្សគប្បីគោរពគ្រូឲ្យដូចទេវតាគោរពព្រះឥន្ទ្រចឹងត្រូវគោរពបាទប៉ុន្តែមិនគប្បីគោរពគ្រូនឹងឲ្យលើសរតនត្រ័យទេតែកាលណាគោរពឡើងភ្លេចរតនត្រ័យហើយនិកាយត្រូវតែកើតគ្រូអញល្អជាងគេវាទៅណាគ្រូអញល្អជាងគេអានោះខុសទេទៅអញ្ចឹងអញ្ចឹងបាននឹកឃើញត្រឡប់ទៅដើមវិញកាលលោកខំញៀមគាត់នៅជាប្រធានមន្ត្រីធម្មការខេត្តពោធិ៍សាត់ហ្នឹងគាត់ហៅអាត្មាទៅជួបគាត់សួរអាត្មានិកាយអីសួរអញ្ចឹងអាត្មាថាសួរយ៉ាងអាត្មាបាក់ឆ្លើយតែបើគេចាត់និកាយអាត្មានឹងជាមហានិកាយប៉ុន្តែខ្លួនអាត្មានឹងមិនដែលគិតថានិកាយស្អីអឺហើយបងគាត់សួរទេហើយជាក្រុមណាចំមិនសួរក្រុមណាចំបានគាត់សួរទេក្រុមនឹងវាមានដូចជាក្រុមលោកគ្រូអគ្គបុត្រសវងហើយនឹងក្រុមលោកគ្រូសំមន្ទឿនអញ្ចឹងទៅក្រុមណាគឺមកហ្នឹងគាត់តែបាក់ឆ្លើយទៀតមកថារត់តែបាក់ឆ្លើយទៀតមកហ្នឹងគាត់ទៀះតុកគាត់ធ្វើឲ្យទៅពិបាកបានធ្វើឲ្យបាក់ម៉េចពិបាកបើដឹងក្រុមណាគេចុះដាក់ក្រុមហ្នឹងទៅណានិកាយណាគេដាក់និកាយហ្នឹងទៅណាហើយមិនដឹងអញ្ចឹងទៅធ្វើច្បាប់អ្ហ្មិចទៅធ្វើមជីម៉េចអើមួយយ៉ាងរបស់គាត់អញ្ចឹងមែនគាត់និយាយច្រើនហើយស្មាននៅស្ងៀមកាអង្គុយញឹម
បានគាត់ថាចាំមិនមិននិយាយនិយាយមិនញោមនិយាយហូតចឹងឥឡូវមុនមានធរណីការមកកណាស្ដាប់ម្ដងអាត្មាថាបើញោមឲ្យអាត្មាផ្ដាល់ចម្លើយតាមអ្វីញោមសួរអាត្មាផ្ដាល់មិនបានទេបើអាត្មានៅចូលនិកាយនៅចូលក្រមតារាអាត្មាអត់ធ្វើឯកន្លែងនោះនិយាយប្រាប់គាត់ចឹងបានអាត្មាចុលប្រកាសហ្នឹងទូបីដកនោះហ្នឹងនោះអាត្មាកំពុងតែរៀនតាមនោះបីដកហើយម្យ៉ាងទៀតលោកគ្រូអគ្គបុត្រសង្ឃក៏ដោយលោកគ្រូសំមន្ថឿនក៏ដោយអាត្មាចាត់ទុកថាដូចគ្រូអាត្មាអញ្ចឹងបាននៅរៀនមួយគាត់មួយលោកក៏បានស្ដាប់ដែរប៉ុន្តែមនុស្សនៅមានកិលេសទេសំដែងក៏មិនមែនសត្វពាកព្រះទាំងអស់ទេគង់តែចូលមโนគុំខ្លួនឯងខ្លះហើយហើយក៏មិនប្រកាសថាត្រូវទាំងអស់ដែរអញ្ចឹងអាត្មាយកតែចំណុចណាដែលអាត្មាយកបានចំណុចយកអត់បានអាត្មាអត់យកទេទាំងពីរនឹងអាត្មាចាត់ទុកជារៀមច្បងផងជាគ្រូផងតែឲ្យអាត្មាថាយកសរណង្គិឆាមអីហ្មងអត់ទេសំបីតែឧបជាអាត្មាបំពោះអាត្មាហ្នឹងលោកមិនដែលថាឲ្យយកលោកសរណង្គិឆាមិផងលោកថាឲ្យយកពុទ្ធំសរណង្គិឆាមិអីឲ្យអាត្មាទៅយកអ្នកណាឲ្យសរណង្គិឆាមិឥឡូវយកជាគ្រូបានយកជារៀមច្បងបានតែយកសរណង្គិឆាមិអត់បានទេអាត្មាមានពុទ្ធពធប្រសងហើយបានដាក់កន្លែងរៀនសូត្រហ្នឹងឥឡូវញោមចុះអាត្មាដាក់មិនដាក់អាត្មាក៏មិនដឹងថាចុះមិនដែរញោមអូគំនិតវាអញ្ចឹងគំនិតថាបង្កើតកន្លែងមួយហ្នឹងដើម្បីអង្គុយរៀនអង្គុយស្រាវជ្រាវមើលអត្តនាខុសខ្លះតនាត្រូវខ្លះយើងយកនាំគ្នាមករៀនផ្ទៀងផ្ទាត់មើលអាខុសតនាចោលត្រូវតនាយកស្ដាប់គេផងរៀនខ្លួនឯងផងយើងសម្រិតទៅរែងរែងមើលមើលអត្តនាខុសអត្តនាត្រូវអញ្ចឹងហើយញោមអាត្មាចូលនិកាយតែចូលនិកាយអាត្មាខ្ជិលណាធ្វើវត្តថ្មីធ្វើកន្លែងថ្មីខ្ជិលសងអីហ្នឹងណាដូចចឹងទៅគាត់ជប់រោរឿងទៅហ្នឹងហើយអញ្ចឹងបានថានិកាយហ្នឹងកើតមកវាយកគ្រូជាធំនេះគោរពគ្រូណាគោរពណាស់ណាជាមេជាកោយណាប៉ះមិនបានទេហើយក៏ឈប់ចង់យល់ដឹងពីអ្នកដតីដែរអាហ្នឹងឯងដែលជាហេតុនាំឲ្យកើតនិកាយសេវិនសកលតើមានវិធីអ្វីធ្វើឲ្យសំឡេងពីរោះច្បាស់ដោយលោកគ្រូអញ្ចឹងសំឡេងមនុស្សយើងសើបរោះតើបើបរោះតាមបែបផ្សេងផ្សេងគ្នាយើងប្រើទៅបរោះទាំងអស់ដូចឧបករណ៍ភ្លេងអញ្ចឹងទ្រអ៊ូគេបរោះតាមបែបទ្រអ៊ូទៅបើទ្រសោគេបរោះតាមបែបទ្រសោឲ្យតែយើងចេះផ្សំពាក្យថានិយាយពីរោះមិនសំដៅលើសំឡេងល្អឯងក្នុងធម៌
ពាក្យថានិយាយពីរោះគឺនិយាយដោយចិត្តមេត្តានិយាយដោយចិត្តល្អនិយាយដោយសង្គ្រោះអ្នកដទៃសូម្បីតែចេញខ្សោខ្សោក៏ដោយក៏គេចង់ស្ដាប់ដែរឲ្យតែមនុស្សនឹងនិយាយមានប្រយោជន៍ប៉ិនពីរោះដែលយើងលើកហ្នឹងប្រហែលជាចង់ពរោះកំដរតិចទេប៉ិនពាក្យថាពីរោះពាក្យសម្ដីពីរោះគឺពាក្យសម្ដីដែលប្រកបដោយប្រយោជន៍ពាក្យសម្ដីមិនបៀតបៀនអ្នកដទៃពាក្យសម្ដីដែលនាំឲ្យអ្នកដទៃបានសេចក្តីសុខនៅពេលដែលគេស្ដាប់ហ្នឹងឯងហៅថាសម្ដីពីរោះអញ្ចឹងមានន័យថាគ្រប់គ្នាសុទ្ធតែអាចមានសម្ដីពីរោះបានសមេតសេងសួរថាមិត្តខ្ញុំកណានិយាយថាអ្នកធ្វើបុណ្យច្រើនអត់មានកូនទេព្រោះកូនខ្លាចបុណ្យអត់ហ៊ានមកតោងទេសំណួរនេះថ្មអត់ដឹងថាត្រូវបកស្រាយឬអត់ទេវាបកស្រាយឲ្យគាត់យល់ក៏មិនបានទេគណាស្ដាប់សំណួរមកដឹងតែគាត់អត់ស្ដាប់ធរឯងគាត់ក៏ឲ្យនិយមន័យប៉ុននឹងវាមិនត្រូវដែរធ្វើប៉ុនច្រើនមិនហ៊ានតោងទេមានន័យថាមនុស្សល្អអត់កូនឯងអញ្ចឹងមានតែមនុស្សអាក្រក់ពាក្យថាប៉ុននឹងប្រែថាល្អប៉ុន្តែមនុស្សដែលយល់ថាប៉ុននឹងវាទៅជាចង្រៃមិញហល់ថ្ងៃគេយល់ថាប៉ុននឹងគឺពិធីពិធីបុណ្យនេះពិធីបុណ្យនោះទៅចូលរួមបុណ្យនេះទៅចូលរួមបុណ្យនោះអាហ្នឹងគេហៅថាធ្វើបុណ្យប៉ុន្តែធាតបុណ្យគឺជាការសាងភាពល្អនៅក្នុងចិត្តរបស់មនុស្សនិយាយល្អធ្វើល្អគិតល្អមនុស្សហ្នឹងគេហៅថាមនុស្សមានបុណ្យធ្វើល្អនិយាយល្អគិតល្អល្អអីខ្លះនៅក្នុងកម្មបត្តិគេនេះមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសលើប្តីលើប្រពន្ធអ្នកដទៃមិននិយាយកុហកមិនផឹកគ្រឿងស្រវឹងសេពគ្រឿងញៀនអីជាដើមអាហ្នឹងកណ្ដាបញ្ចូលព្រះកម្មបត3កាយកម្ម3ចៃកម្ម4មិនកុហកមិនញុះញង់មិនបោកប្រាស់មិនញុះញង់មិនជេរបន្តិចផ្ដាសាមិននិយាយពាក្យរុយរាជឥតប្រយោជន៍អាហ្នឹងផ្នែកវាចាហើយផ្នែកផ្លូវចិត្តវិញគឺមិនសម្លឹងរំពេដោយគំនិតអាក្រក់ចង់បានទ្រព្យសម្បត្តិអ្នកដទៃដោយគំនិតទុច្ចរិតមិនចង់អាឃាតព្យាបាទអ្នកដទៃដោយគុំគួនខ្លាំងខ្លាំងហើយនឹងមិនមានមិច្ឆាទិដ្ឋិមិនយល់ខុសផ្ទុយមកវិញបើមិនតមកនឹងទេវាខ្លាយជាមនុស្សសម្លាប់គេលួចទ្រព្យគេប្រព្រឹត្តលើកូនប្រពន្ធគេកុហកគេញុះញង់គេជេរបចោគេនិយាយពាក្យអត់ប្រយោជន៍ចង់បានទ្រព្យគេព្យាបាទគេហើយនឹងយល់ខុសអញ្ចឹងមានកូនតែមនុស្សបែបហ្នឹងចុះមនុស្សមិនសម្លាប់គេអត់មានកូនទេមនុស្សអត់លួចទ្រព្យគេមិនមានកូនទេតួសភាវៈល្អហ្នឹងឯងដែលជាតួបុណ្យប្រចាំជីវិតយើងរាល់ថ្ងៃនេះយើងឲ្យអា concept បុណ្យហ្នឹងវាអត់ត្រូវទេរាល់ថ្ងៃ
ឬថាបុណ្យនឹងខ្លាចរៀងខ្លួនហ្នឹងមកយើងធ្វើតែពិធីយើងអត់ធ្វើបុណ្យបុណ្យគឺការធ្វើល្អនឹងឯងនឹងហើយឥឡូវយើងទៅរកប្រពន្ធខ្ញុំចង់បានប្រពន្ធអត់បុណ្យអើប្រពន្ធអត់បុណ្យគឺប្រពន្ធដែលសម្លាប់លួចគេផិតក្បត់ផិតប្តីហ្នឹងហ្នឹងយើងអត់ចង់បានប្រពន្ធដែលមានបុណ្យក្នុងចិត្តណាកុហកញុះញង់ជេរប្រចោចង់បានអញ្ចឹងអើយចឹងបានណាអាត្មាមិនដឹងថាត្រូវប្រើពេលប្រមាណឆ្នាំទៀតដើម្បីពយល់ឲ្យមនុស្សយល់ពាក្យថាបុណ្យនឹងសោះពួកបុណ្យដល់ថ្ងៃទៅលើមេក្រូថាមែនទេបើយើងនិយាយចឹងសម័យព្រះឯណាមានមេក្រូទេធ្វើបុណ្យដល់ធ្វើរោងបុណ្យថាសម័យពីដើមពីណាដែលធ្វើរោងបុណ្យពពុទ្ធបរិញ្ញឲ្យមនុស្សធ្វើបុណ្យគឺឲ្យមនុស្សរៀនគិតល្អនិយាយល្អធ្វើល្អអាហ្នឹងឯងថាមនុស្សមានបុណ្យយើងទៅរកប្រពន្ធក៏ចង់បានតែប្រពន្ធល្អអាប្រពន្ធល្អហ្នឹងហើយប្រពន្ធមានបុណ្យនោះយើងទៅរកប្តីថាចង់បានប្តីល្អទៀតណាថាប្តីល្អហ្នឹងហើយអាល្អហ្នឹងហើយបុណ្យនោះបុណ្យផ្សេងតែល្អល្អផ្សេងតែបុណ្យហ្នឹងឯងប៉ុន្តែយើងដឹងតំណែងបុណ្យរាល់ថ្ងៃតើឃើញប្រូក្រាមបុណ្យបានយើងហៅថាបុណ្យឃើញទេតែយើងឲ្យនិយមន័យខុសតើឃើញពីណាដើរបុណ្យញឹកញឹកមនុស្សសជុញមួយបុណ្យມັນប្រកាសទេណាអ្នកដើរបុណ្យញឹកញឹកມັນប្រកាសថាមានបុណ្យទេណាມັນប្រកាសទេចិត្តរបស់គាត់ហ្នឹងມັນយល់បុណ្យពិតប្រកាសទេជួនកាលព្រោះគាត់ទៅស្ដាប់អត់ស្ដាប់ពីមេរៀនពុទ្ធពិតពិតប៉ុណ្ណឹងទៅស្ដាប់តែពាក្យបញ្ចោហ្នឹងអូធ្វើអញ្ចេះទៅកាត់ឋានសួគ៌ចេញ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 ចេះកាត់ជាតិក្រោយចុះចុះចុះចូលទៅចូលបុណ្យដាក់ឆានជាងគេទៀតផងមែនទេចូលនឹងទៅយកមុខជាប់ទូទាស់មកកកបនៅសល់កន្លះម៉ោងទៀតបាក់សៃកៃឡាមិននឹងឈ្មោះពិតយ៉ាងម៉េចទេប៉ានសួរអញ្ចឹងមកឈ្មោះប្រើក្រៅខ្ញុំណាសូមសួរលោកម្ចាស់សប្តាហ៍ថ្ងៃនេះយើងមិនអាចដឹងថាសង្ឃអង្គណាមានចិត្តបរិសុទ្ធឬមិនបរិសុទ្ធទេគួរធ្វើចិត្តបែបណាពេលធ្វើបុណ្យជាមួយសង្ឃទាំងនៅក្នុងវត្តនិងតាមការដើរបិណ្ឌបាតដំបូងអាត្មាមុននឹងឆ្លើយថាគួរធ្វើចិត្តយ៉ាងណាអាត្មាចង់និយាយជាទូទៅថាសេរីភាពរបស់យើងអត់មានអ្នកណាបង្ខំទេកុំបង្ខំខ្លួនឯងឲ្យធ្វើអ្វីដែលយើងមិនចង់យើងទៅវត្តទៅអីក៏ដោយប្រគេនចង្ហាន់លោកក៏ដោយកុំបង្ខំខ្លួនឯងទៅធ្វើអ្វីដែលខ្លួនឯងមិនចង់ក៏មិនដឹងជាទ្រាំទៅជាទ្រាំប្រកេនទៅអីថាណូវិជាសេរីភាពរបស់យើងម្នាក់ម្នាក់
ត្រូវមានសេរីភាពក្នុងការសម្រេចចិត្តថាគួរប្រគេនឬអត់មិនពេញចិត្តកុំប្រគេនមិនពេញចិត្តកុំធ្វើបុណ្យជាមួយហ្នឹងហើយពួកព្រោះតែកាលណាយើងមិនពេញចិត្តឲ្យធ្វើវាមានជ្រះថ្លាណាដល់អត់ជ្រះថ្លាបងធ្វើទៅអីកុំធ្វើតែលក្ខណៈបុគ្គលខ្លះទៀតគាត់មានចិត្តខ្ពស់គាត់មិននៅក្នុងអាការពេញចិត្តឬមិនពេញចិត្តទេគាត់មានចិត្តខ្ពស់ឧទាហរណ៍ថាគាត់មើលវត្តហ្នឹងមានសម្បត្តិគរុផន់ច្រើនហើយក៏មិនមានអ្នកណាមកបួសចាំថែរក្សាវត្តហ្នឹងដែរហើយមានលោកតាមួយអង្គហ្នឹងលោកមើលថែរបស់ហ្នឹងសម្រាប់ទីមួយក៏ជាតំណាងរបស់ខ្មែរយើងតំណាងវប្បធម៌ខ្មែរយើងអីហ្នឹងគាត់គិតទេគាត់គិតរឿងផ្សេងទេគាត់មិនគិតថាលោកហ្នឹងល្អឬមិនល្អរឿងបុគ្គលរបស់ខ្លួនលោកក៏យូរកាលរហូតដល់ទៅលោកឆាន់បាយល្ងាចអីទៅទៀតចុះឧទាហរណ៍អញ្ចឹងឬរបស់លោកប៉ុន្តែលោកឃើញប្រយោជន៍ម្យ៉ាងឃើញលោកនៅចាំវត្តថែរក្សាវត្តហ្នឹងគាត់នៅតែឲ្យបាយឆាន់អញ្ចឹងមិនឲ្យនឹងក្នុងន័យផ្សេងទេមិនមែនឲ្យដោយជ្រះថ្លាទេក៏មិនគ្រប់គ្រងឲ្យលោកធ្វើអាក្រក់ដែរតែគាត់គិតរឿងផ្សេងដែរអាហ្នឹងមួយយ៉ាងរបស់គាត់ដែរគាត់មិនមែនឲ្យគ្រប់គ្រងឲ្យលោកធ្វើអាក្រក់ណាប៉ុន្តែលោកនឹងនៅប្រើប្រាស់ប្រយោជន៍បាននៅជួយមើលវត្តហ្នឹងបើអត់លោកវត្តហ្នឹងគេបិទឧទាហរណ៍ថាគាត់គិតអញ្ចឹងណាដូចនៅស្រុកនេះអញ្ចឹងយើងកថាអត់លោកគេអាចបាត់មែនណាវត្តអញ្ចឹងគាត់ឲ្យបាយឆានគាត់មិនមែនជ្រះថ្លាទេតែគាត់ខ្លាចបាត់វត្តគាត់គិតថាថ្ងៃក្រោយគង់មានអ្នកលោកឯណាមកក្រោយទៀតគាត់រសាវត្តទុកសិនអញ្ចឹងអ្វីដែលយើងមើលពីចម្ងាយហ្នឹងយើងអត់ដឹងទេអាជំរូវចិត្តគាត់យ៉ាងម៉េចហ្នឹងយើងអត់ដឹងទេហ្នឹងហើយជាងការឲ្យស្រេចនៅលើយើងហើយគាត់នោះក៏ស្រេចលើគាត់ដែរគាត់ឲ្យគឺរបស់គាត់គាត់គិតឃើញថាល្អគាត់ឲ្យប៉ុន្តែរឿងគ្រប់គ្រងរឿងលោកធ្វើខុសគាត់អត់គ្រប់គ្រងប៉ុន្តែគាត់ឃើញប្រយោជន៍ផ្សេងគាត់សម្លឹងប្រយោជន៍ផ្សេងហ្នឹងគឺរបស់គាត់ទៀតនឹងចឹងប៉ុន្តែបើយើងមិនសម្លឹងឃើញប្រយោជន៍អីប្រយោជន៍រួមនៅក្នុងហ្នឹងឬក៏ស្អីទេបើមិនពេញចិត្តគុំធ្វើកុំធ្វើបើមិនពេញចិត្តកុំធ្វើកុំអដែងជាយោបាយទៅហើយមកវិញនិយាយដើមទេយោបាយទៅទេបើមិនពេញចិត្តទៅធ្វើអីជាឆ្ងល់កុំទៅទៅណាកុំឲ្យវាពិបាកខ្លួនទីពឹងខ្លួនឯងសួរថាតើមានវិធីណាខ្លះដែលអាចយកឈ្នះខ្លួនឯងឲ្យកាន់តែរីកចម្រើនពាក្យថាឈ្នះខ្លួនឯងហ្នឹងគឺឈ្នះសេចក្តីអាក្រក់ផ្សេងផ្សេងនឹងឯងវាមានអីទីតីក្រៅពីខ្លួនឯងដែលឈ្នះខ្លួនឯងហ្នឹងខ្លួនឯងកន្លែងហ្នឹងមិនមែនល្អទេណាខ្លួនឯងហ្នឹងគឺសំដៅទៅលើចិត្តអាក្រក់ជារាគៈជាតោសៈដោយចំណងហួសហេតុអានឹងឈ្នះខ្លួនឯងកន្លែងនោះអត្តាហវេជីតាំងសាយោនឹងឈ្នះខ្លួនឯងមានន័យថាឈ្នះ
ចិត្តកញ្ជ្រោលឈ្នះចិត្តអាក្រក់អីសពគ្រប់ហ្នឹងគឺដោយការសាងសេចក្តីល្អរឿយរឿយញយញយហ្នឹងមិនចាំបាច់ខំប្រញាប់ទៅណាទេមិនបាច់ប្រញាប់ទេអាប្រញាប់ហ្នឹងនាំឲ្យយើងទះចិត្តនាំឲ្យយើងអន្ទះអន្ទែងក្នុងចិត្តទេធម្មតាដូចយើងបើកដេញឡានអញ្ចឹងបើគេឲ្យ speed 60ត្រូវ60ឲ្យល្បឿន8 8ឲ្យល្បឿន100 100ទៅឲ្យល្បឿន20 20ទៅធម្មតាធម្មតាបាច់ចាំទៅចង់ឈ្នះខ្លួនឯងលឿនពេកអីហួសកុងទ័រទេប៉ុន្តែត្រូវដឹងថាតើបើកផ្លូវណាផ្ដើមដោយអីនោះវាសំខាន់ណាកន្លែងដឹងហ្នឹងផ្ដើមដោយអីឲ្យទៅធ្វើសាមញ្ញសាមញ្ញទៅការបដិបត្តិធម៌នឹងដូចគ្នាអញ្ចឹងហើយ take វាមកដាក់នៅក្នុងជីវិតរាល់ថ្ងៃកុំឲ្យតែនៅពេលវេលាណាមួយនៃជីវិតឲ្យវាមកនៅក្នុងជីវិតឧទាហរណ៍ពេលស្ដាប់នឹងក៏ដោយក៏ជាពេលបដិបត្តិធម៌ដែរព្រោះឧទាហរណ៍ថាអឺសំណួរច្រើនញាតិញោមខ្លះក៏សួរពីម្ដងថាមិនតាន់បានឆ្លើយផងពួកវាចេះលោតទៅពេលហ្នឹងបដិខៈកើតឡើងតាមដានមើលចិត្តនឹងមិនណារៀនតិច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 ទៅឯងចង់ឲ្យលោកឆ្លើយរឿងនេះលោកទៅនិយាយរឿងនោះបដិខៈទៀតតាមដានទៀតទៅចិត្តនឹងស្អីមើលអានតិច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 ហ្នឹងតាមវាឲ្យជាប់តាមចិត្តនឹងឲ្យជាប់កំពុងនិយាយហ្នឹងលោកគេសួរមកភ្ញាច់ចុះឡើងចុះឡើងចាំមើលនឹងចិត្តវាល្មិចកំពុងនិយាយហ្នឹងតាមវាឲ្យជាប់រាល់សកម្មភាពរបស់យើងតាមញឹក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 រវះយូរទៅសតិនឹងរវះវាគិតអីក៏យើងដឹងដែរអញ្ចឹងកុំចាំដល់ពេលណាមួយបានយើងយកធម៌មកចម្រើនណាកុំចាំកុំចាំប្រៀបដូចយើងឆ្លាញ់សុខភាពអញ្ចឹងថាយូរយូរយើងទៅពេទ្យម្ដងមែនក៏ប៉ុន្តែជានិច្ចកាលយើងត្រូវទៅថែសុខភាពរាល់ថ្ងៃយូរទៅចិត្តនឹងខ្លាំងហើយណាសតិស្មារតីនឹងខ្លាំងហើយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយគុំនៅក្នុងអំណាចរបស់ចិត្តចូលដាក់ចិត្តនៅក្នុងអំណាចរបស់ខ្លួនវិញនេះដល់ខ្លួនកន្លែងហ្នឹងឡើងយកកន្លែងអក្រក់យកមកធ្វើខ្លួនណាខ្លួនកន្លែងហ្នឹងគឺសតិសម្បជញ្ញៈឲ្យវានៅក្នុងការគ្រប់គ្រងរបស់សតិប៉ិនព្រះអង្គប្រើពាក្យថាចូលទុកចិត្តក្នុងអំណាចខ្លួនចូលគុំដាក់ខ្លួនរបស់អ្នកក្នុងអំណាចរបស់ចិត្តចង់និយាយថាកុំបដោយវាគិតអីចេះតែគិតទៅអញ្ចឹងណាកុំបដោយវាចូលដាក់វានៅក្នុងអំណាចខ្លួនមានន័យថាយកសតិសម្បជញ្ញៈយកមកគ្រប់គ្រងវាវិញវាកំពុងគិតអីដឹងនឹងវាកំពុងខឹងដឹងអញចិត្តកំពុងខឹងវាកំពុងតលោបលន់អូចិត្តលោបលន់វាកំពុងច្នែនអូចិត្តកំពុងច្នែនតាមដានអញ្ចឹងរឿយរឿយបើយើងចាំទៅវត្តបានពិចារណាធម៌មិនកើតរាល់ពេលកណ្ដាលដេកហ្នឹងវាលែងតែដេកលក់ឯងដែលយើងអត់មានសមត្ថភាពរលឹកហើយនឹងវាមិនមែនជំនួយតែរឿងផ្លូវចិត្តយើងកុំអោយអន្ទះអន្ទែងអីប៉ុណ្ណឹងទេសូម្បីតែសតិស្មារតីក្នុងការចាំរឿងរ៉ាវអីផ្សេងផ្សេងទៀតក៏វាជួយដែរពូចិត្តកាលណាយើងអោយវាទៅរត់ទៅនេះរត់ទៅនោះប្រៀបដូចជាទយោទឹកយើងដឹងហើយថាទយោទឹកបើយើងចង់បញ្ជូនទឹកអោយទៅដល់គោលដៅណាមួយហើយវាប្រេះវាបែកច្រើនវាចេញច្រើនចង់ទឹកអត់ខ្លាំងទេក៏ប៉ុន្តែបើសិនជាយើងតម្រង់វាកុំឲ្យវាធ្លាយច្រើនណោះទៅដល់ចង់ទឹកក៏នៅតែខ្លាំងដែរទឹកហ្នឹង
ចឹងបានត្រូវមានសតិសម្បជញ្ញៈនឹងចាំតាមគប់តាមបတ်វារហូតនិយាយនឹងនិយាយដោយចិត្តអីយើងលេង Facebook រាល់ថ្ងៃនឹងចឹងដែរមើលពេលគេជេរយើងតែចិត្តនឹងមិនមើលចិត្តយើងឲ្យណាស់អើយើងចង់ reply ទៅគេឧទាហរណ៍គេនិយាយប៉ះពាល់យើងណាអើយើងចង់ទៅអឹមចង់និយាយទៅគេវិញតែចិត្តនឹងមិនចង់បៀតបៀនគេចង់មិនឈឺគេអោបើគណៈចង់មិនឈឺគេទេកុំហាមខ្លួនឯងណាព្រោះកាលណានិយាយអាចចង់ផ្លែទៅគេឬក៏ចង់បៀតបៀនគេទៅវិញវាអត់បានជាសះស្បើយទេអាចំនួននឹងវាអត់ជាសះស្បើយចាំឲ្យចិត្តត្រជាក់សិនចាំចិត្តនឹងកើតមេត្តាទៅរកគេសិនចាំចិត្តនឹងកើតសេចក្តីស្រឡាញ់ទៅរកគេដោយឈប់ប្រកាន់រឿងនឹងវិញសិនចាំយើងនិយាយរឿងអីមួយមិនចាំបាច់រឿងនឹងចំទេក្នុងរឿងអីមួយទំនាក់ទំនងអីមួយដើម្បីឲ្យគេឃើញថាយើងអត់ប្រកាន់មែនហើយយើងមានតែធ្វើល្អដាក់គេទៀតអាហ្នឹងសិតទៅរឿងដែលត្រូវបដិបត្តិដែរក្នុងជីវិតរាល់ថ្ងៃហ្នឹងចុះដែលយើងនៅក្នុងអំណាចចិត្តហ្នឹងមែនឥឡូវប៉ះពាល់អញហ្នឹងបូកមួយអានេះខុសមួយគាត់ទុកមួយអានេះខុសមួយគាត់ទុកមួយអាចមិនអញវាយឲ្យម្ដងខ្ចប់ម្ដងព្យាបាទព្យាបាទទេអាហ្នឹងព្យាបាទទេក៏វាអត់បានចំណេញអីពីអ្នកនោះដែរអត់មានចំណេញអីសោះទាំងយើងក៏អត់មានចំណេញអីដែរវាបានតែទម្លាក់សេចក្តីអាក្រក់ចូលក្នុងចិត្តរបស់យើងសង្គមយើងវាប្រេះឆាដោយសារអញ្ចឹងណាយើងតើកាលណាយើងស្អប់ហើយកាត់ចិត្តស្អប់យើងលែងចាប់យកចំណុចល្អហើយចំណាំមើលអ្នកណាមួយដែលនិយាយប៉ះពាល់យើងនៅពេលដែលយើងបង្កើតចិត្តស្អប់នៅក្នុងចិត្តជាបដិខៈសញ្ញាអ្នកសញ្ញាជាសញ្ញាមួយហៅថាបដិខៈសញ្ញាកាលណាយើងដាក់នៅក្នុងបដិខៈសញ្ញាយើងតាមដានស្ដាប់ប៉ុន្តែយើងឈប់ចាប់យកចំណុចល្អទោះបីល្អប្រមាណក៏យើងលែងយកដែរយើងលែងយកហើយយើងលែងយកអាកន្លែងល្អយើងចាប់អាចំណុចអាក្រក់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 បានច្រើនមើលតាប្រហែសបោកឯងណានៃមកសួរថាគំនិតអីគំនិតហ្នឹងគំនិតហ្នឹងគំនិតអីព្យាបាទព្យាបាទហើយសួរថាគំនិតចឹងចឹងថាមានទេថាមានប៉ុន្តែបើវាមិនតាន់ជ្រះទេនោះស្ងៀមល្អជាងកុំឲ្យវាលោតកុំឲ្យវាធ្លាយទៅជាកម្មបត្តិអីធំធំវាកើតទៅជាសត្រូវកើតទៅជាស្អីច្រើនទម្លាប់អត់ល្អប៉ះឆៅប៉ះឆៅដោយសារអីយើងវាអត់ចេះទប់ដល់អត់ចេះទប់ណាអាប្រហោងអន្តិចទេដូចជាផ្លូវជាងណាកាលណាដំបូងវាអន្តិចទេក្លុកអន្តិចទេតែបើយើងអត់ងាយជួសជុលវាអត់ងាយប៉ះវាបដោយវាទុកឡានបើកយូរយូរក្លុកធំទៅធំទៅធំទៅភ្លើងដូចគ្នាភ្លើងចង្ក្រានភ្លើងទៀនភ្លើងធូបតិចតិចហ្នឹងតែមិនប្រយ័ត្នឆេះកត់ឆេះសាលាឆេះផ្ទះយ៉ាងណាមិនកុំប្រមាថថាបាបមានប្រមាណតិចដែរព្រះអង្គសម្ដែងថាមេវមញ្ញេថាអ្នកទាំងឡាយចូលកុំប្រមាថថាបាបមានប្រមាណតិចនឹងមិនឲ្យផលឡើយឧតពិនទុនិបាទេអ្នកឧបមាដូចជាកំភោប្រម៉ាំងនឹងឧបមាដូចជាក្អមដែលគេផ្ងារនៅក្នុងទីវាលតែងតែពេញអាពរតៈនឹងគឺថាតែងគង់តែពេញបានដោយសារដំណក់ភ្លៀងស្រក់ម្ដងតិចម្ដងតិចដែលយើងដែលយ៉ាងតិចតិចហ្នឹងយើងអត់តាមដានវាតិចតិចហ្នឹងវាកើតពីទម្លាប់តិចតិចហ្នឹងអញតែប៉ះអញមិនបានទេនេះបដោយភ្លៀមអាហ្នឹងឯងដែលហៅដែលព្រះអង្គថា
រស់តាមអំណាចចិត្តមិននៅក្នុងអំណាចសតិសម្បជញ្ញៈណាធ្វើបាត់ពេលខ្លះបញ្ញាកើតមិនតាន់ទេប៉ុន្តែត្រូវមានសេចក្តីអត់ធន់នឹងយកមកប្រើសិនបញ្ញានិយាយពីវាល្អណាស់ប៉ុន្តែជួនកាលវាកើតអត់តាន់អញ្ចឹងបានមានត្រូវមានមេត្តាមកជំនួសជួនកាលត្រូវមានសេចក្តីអត់ធន់មកជំនួសសិតតែមានប្រយោជន៍របស់វាតែបើបញ្ញារវាសតែម្ដងមិនបាច់ត្រូវការស្អីច្រើនទេប៉ុន្តែវាអត់រវាសអញ្ចឹងបានជួនកាលត្រូវការមេត្តាសិនត្រូវការករុណាសិនត្រូវការសេចក្តីអត់ធន់សិនត្រូវការវិរិយៈត្រូវការសេចក្តីព្យាយាមនឹងតិចតិចនឹងរៀនពីឥឡូវហ្នឹងទៅរៀនមួយអាត្មាហ្នឹងកំពុងស្អប់អាត្មាហ្នឹងក៏ដោយកំចាត់អាចិត្តស្អប់ហ្នឹងបានមិនអាត្មាចង់ឲ្យមកស្រឡាញ់ទេប៉ុន្តែបើអ្នកកំចាត់ចិត្តស្អប់បាននៅពេលហ្នឹងមានន័យថាអ្នកឈ្នះខ្លួនឯងហើយក៏មិនបាច់ចាំបាច់ផ្ដាល់សេចក្តីស្រឡាញ់ឲ្យអាត្មាដែរមិនបាច់ទេអាត្មាទទួលមិនអស់ហើយមិនដឹងណាខ្លះមិនបាច់មកស្រឡាញ់ទេប៉ុន្តែគាត់ថាបើចង់ឈ្នះអាត្មាដោយសេចក្តីស្អប់អ្នកអត់ឈ្នះទេឧទាហរណ៍ទេណាមិនមែនថាមិនទេគាត់ឧទាហរណ៍ថាបើសិនជាចង់ឈ្នះអាត្មាដោយការស្អប់ទោះបីអ្នកឆ្លាតក៏អ្នកអត់ឈ្នះដែរទោះបីអ្នកអាចធ្វើឲ្យអាត្មាខ្ចប់និយាយលេងចេញអស់ពាក្យនិយាយក៏អ្នកអត់ឈ្នះដែរព្រោះអ្នកអត់ឈ្នះចិត្តអាក្រក់ខ្លួនឯងព្រោះអ្នកមកដោយចិត្តស្អប់ចឹងយល់អាត្មានិយាយហើយអ្នកដតីអាត្មាអ្នកដតីដែលធ្លាប់និយាយពីអាត្មាអីក៏ដោយបើឲ្យអាត្មាទៅចាប់ចំណុចខ្សោយមិនមែនថាមិនមានទេមានចំណុចខ្សោយមានប៉ុន្តែថាហេតុអីបានអាត្មាត្រូវមិនចាប់ត្រូវមិនចាប់ពីព្រោះការចាប់ទៅអាត្មាអត់មានចិត្តមេត្តាទេហើយក៏អត់មានចិត្តរាប់អានអត់មានចិត្តករុណាដែរអាត្មាគ្រាន់តែយកចំណុចអាក្រក់ហើយពូនផ្ដុំកំហឹងក្នុងចិត្តខ្លួនឯងដើម្បីបំបាក់គេតែប៉ុណ្ណោះអត់មែនជាវិធីដោះស្រាយទេនឹងចឹងនៅសល8នាទីទៀតណេតកេហ្វលោកម្ចាស់តើសង្គមយើងបច្ចុប្បន្នកំពុងជួបបញ្ហាអ្វីខ្លះប្រងបើយើងនិយាយពីបញ្ហាវាមិនខ្វះទេហើយសង្គមណាក៏មានដែរបញ្ហាប៉ុន្តែយើងរាប់មិនអស់ទេបញ្ហាថាបញ្ហាអីខ្លះអីខ្លះហ្នឹងរាប់មិនអស់ទេព្រោះបញ្ហាបង្កើតឡើងដោយចិត្តតែបើយើងគិតអំពីវិធីសាស្ត្រដោះស្រាយបញ្ហាអានឹងមានផ្លូវតែបើយើងរាប់ថាបញ្ហាអីខ្លះរាប់មិនអស់ហើយហើយធាតុពិតបញ្ហាហ្នឹងវាអត់មានទៅទៀតបើចិត្តមិនដំណើរការទេប្រសិនបើមិនមានសេចក្តីដឹងខ្លួនមិនកើតនៅសង្គមយើងហ្នឹងឧទាហរណ៍យើងទៅកើតនៅអាហ្វ្រិកមានដឹងថាស្រុកខ្មែរមានបញ្ហាអីវិធីចិត្តវាកើតឡើងហើយយើងស្លាប់បាត់ទៅក៏លែងដឹងថាមានបញ្ហាអីដែរហើយបើបញ្ហា
វាបង្កើតឡើងដោយចិត្តហើយចិត្តមនុស្សផ្សេងគ្នាក៏បង្កើតបញ្ហាផ្សេងគ្នាក៏ប៉ុន្តែដើម្បីដោះស្រាយបញ្ហាមានវិធីអីខ្លះអានឹងយើងនិយាយគ្នាបានតែសួរថាបញ្ហាអីខ្លះពួកបញ្ហាអ្នកខ្លះគេគិតថាហ្នឹងអត់បញ្ហាទេប៉ុន្តែអ្នកខ្លះទៀតគិតថាអានឹងបញ្ហាឧទាហរណ៍ថាអ្នកខ្លះគេចូលចិត្តនិយាយពាក្យច្អេះច្អាសអញ្ចឹងគេវាថ្នឹកមាត់ស្ដាប់ទៅលែងមានបញ្ហា No បញ្ហាមិនបញ្ហាប៉ុន្តែសម្រាប់អ្នកដែលគេមានសុជីវធម៌គ្រួសារគេថ្លៃថ្នូរគេអត់ចូលចិត្តប្រើច្អេះច្អាសឬកណ្ណានិយាយពាក្យច្អេះច្អាសអានឹងជាបញ្ហាគេគិតថានឹងជាបញ្ហាអញ្ចឹងបញ្ហានៅលើយើងដាក់កម្រិតថាតើបញ្ហានឹងកម្រិតប៉ុណ្ណានៅលើយើងប្រកាន់ថាតើបញ្ហានឹងកម្រិតប៉ុណ្ណាជាបញ្ហាឬក៏មិនមែនដោយសារអីដោយសារបញ្ហានឹងវាកើតដោយសារចិត្តអ្នកប្រកាន់ចិត្តអ្នកគិតបើអត់ចិត្តអត់មានបញ្ហាអញ្ចឹងបញ្ហាវាមានក៏មានចុះប៉ុន្តែវិធីដោះស្រាយបញ្ហាមានទេថាមានមានអស់ហើយពុទ្ធសម្ដែងអស់នៅសល់5នាទីទៀតសុឈិនចង់ឆ្លើយទៅព្រះអ្នកសួររឿងអូនេះក៏អ្នកឆ្លើយឈ្នះខ្លួនឯងនេះឆ្លើយហើយចឹងមួយសំណួរទៀតចុះប៊ុនសៀនកណាមានចម្ងល់នៅក្នុងចិត្តយូរមកហើយសូមរងជួយពន្យល់តើសត្វលោកកំពុងប្រឈមមុខជាមួយនឹងអវ័យតើអវ័យដែលយើងចាំបាច់ត្រូវការពិតប្រាកដហើយអវ័យដែលយើងចាំបាច់លះបង់ពិតប្រាកដអញ្ចឹងត្រូវសិក្សាពីរឿងពាក្យទៀតពាក្យថាប្រឈមមុខនឹងអវ័យនឹងដូចរឿងដែលយើងជួបប្រទះនិយាយដោយបុគ្គលបញ្ញត្តិនឹងដឹងរឿងអីខ្លះទេដូចស្តៀងនឹងសំណួរមិញនឹងដែរប៉ុន្តែអ្វីដែលមកប្រកាសក្នុងន័យធម៌អ្វីដែលមកប្រកាសតាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវដណ្ដើមផ្លូវកាយផ្លូវចិត្តហ្នឹងហ្នឹងដែលប្រឈមជាមួយយើងដែលវាមកប្រកាសជាមួយយើងនោះអ្នកណាក៏មានបញ្ហាចំពោះមុខអ្នកណាក៏មានរឿងចំពោះមុខដែរប៉ុន្តែគណៈវិធីសាស្ត្រដែលយើងទទួលនៅរឿងទាំងអស់នោះពាក់ព័ន្ធនឹងបញ្ញារបស់មនុស្សរៀងៗខ្លួនហើយដែលសួរថាតើអ្វីដែលយើងចាំបាច់ត្រូវការពិតប្រាកដណាត្រូវការនឹងទៀតវានៅលើបុគ្គលនោះឯងថាត្រូវការអីអញ្ចឹងណាត្រូវការអីហើយអ្វីដែលត្រូវការលះបង់ពិតប្រាកដតើនៅនោះចាំបាច់ត្រូវលះបង់ពិតប្រាកដនឹងនៅលើបុគ្គលនោះទៀតយើងចំណងចំណូលចិត្តយើងវាអត់ដូចគ្នាទេពេលក្រណិបបើសំណួរកើតឡើងថាតើបុគ្គលកប3ប្រព្រឹត្តធម៌អ្វី
កប់បីលះបង់ធ្វើអ្វីមានន័យថាអំពើបែបណាកប់បីចម្រើនអំពើបែបណាកប់បីលះបង់អានឹងនិយាយបានអានឹងសរុបជា conclusion សរុបមកថាអំពើល្អត្រូវចម្រើនឃើញទេអំពើល្អត្រូវចម្រើនអំពើអាក្រក់ត្រូវលះបង់និយាយចឹងបានតែបើជារឿងអ្វីអានឹងរឿងមនុស្សអ្នកបកកើតទៀតហើយឆ្លើយត្រូវមិនអស់ទេអានឹងចឹងប៉ុណ្្នឹងចុះសម្រាប់ពេលនេះខ្ញុំកណាត្មាសូមអធិស្ស្រ័យចំពោះពាក្យពេចន៍ក្រែងលោកមានលើសលោះខ្វះខាតដោយការផ្លាត់ផ្លៀងស្មារតីឬក៏ចេះមិនដល់បាទដោយប្រការណាក៏ដោយការស្ដាប់ត្រូវឆ្លងកាត់ការពិចារណារៀងៗព្រះអង្គរៀងៗខ្លួនផងដែរសូមនមស្ការលា